ចញ្ញោមតាំងចិត្តដើម្បីស្ដាប់នៅព្រះធម៌នមោតស្សភវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភវតោអរហតោសម្មាសម្ពុទ្ធស្សទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងខ្ចង់អេនជេលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះឧបាលយវង្សវង្សកំសាន្តដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នមស្ការថ្វាយបង្គំរាប់អានចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរចំពោះញាតិញោមសាទុសពបរោះប្រុសស្រីញោមម្ចាស់គណៈកម្មការពុទ្ធបរិស័ទញាតិញោមដែលជាអាជ្ញាធរដែនដីគ្រប់ឋានានុក្រមញាតិញោមជាបញ្ញាធិការដើមបុណ្យទាំងអស់ដោយសេចក្តីរាប់អាននៅក្នុងវេលាឱកាសថ្ងៃនេះទូលព្រះបង្គំខ្ញុំព្រះករុណាបានទទួលការជ្រះថ្លានិមន្តអំពីសំណាក់ញាតិញោមម្ចាស់ដើមបុណ្យដើម្បីបានមកសំដែងព្រះធម៌ចែកជាធម្មទាននៅនាគ្រាវេលាឱកាសពេលនេះក្នុងថ្ងៃនេះដោយដែលពុទ្ធបរិស័ទញាតិញោមបងប្អូនកូនចៅទាំងអស់បានជ្រាបជាដំណឹងដឹងជាព័ត៌មានគ្រប់គ្នាហើយគឺជាថ្ងៃមួយដែលលោកញិលវិននិងភរិយាព្រមទាំងបុត្រលោកញិលសុភ័ក្រនិងភរិយាព្រមទាំងបុត្រលោកញិលសុផានីនិងភរិយាព្រមទាំងបុត្រលោកញិលសុផាណានិងភរិយាព្រមទាំងបុត្រអ្នកស្រីញិលសុខីមនិងស្វាមីព្រមទាំងបុត្រអ្នកស្រីញិលស៊ីនួននិងស្វាមីព្រមទាំងបុត្រលោកញិលសុផានិតអ្នកស្រីញិលសុភីនិងស្វាមីព្រមទាំងបុត្រលោកមានសទ្ធាជ្រះថ្លាបានរួមសាមគ្គីគ្នាប្រារព្ធធ្វើនៅពិធីបុណ្យគម្រប់ខួប7ថ្ងៃជាកិច្ចតេខេណានុបទានឧទ្ទិសកុសលជូនទៅដល់លោកវុនសដែលបានទុកទទួលមរណភាពនៅថ្ងៃអាទិត្យទី29ខែកញ្ញាឆ្នាំ2019នៅថ្ងៃ7កើតខែអាសុចឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនៅថ្ងៃសៅរ៍ទី5ខែតុលាឆ្នាំ2019អញ្ចឹងញាតិញោមបានជ្រាបហើយហើយអាត្មានឹងលើកយកពធមកសម្ដែងហើយការថ្ងៃបុណ្យសពប្រហែលជាញោមភ្លេចធរអស់ឲ្យដឹងណាញោមនឹងឥឡូវខាងរំលឹកឡើងវិញខ្លះហើយសម្ដែងធរបានអប់រំជាគតិដើម្បីឲ្យញាតិញោមពិចារណារកផ្លូវដើម្បីនឹងធ្វើដំណើរទៅបានសេចក្តីសុខក្នុងជីវិតរបស់យើងញាតិញោមសពបរោះប្រុសស្រីទាំងអស់យើងបានដឹងហើយថាជីវិតរបស់មនុស្សសត្វទាំងអស់ដែលកើតមកមិនមែននាំយកនៅតែសេចក្តីសុខមកជាមួយទេនៅក្នុងកំណើតនៅក្នុងជីវិតរបស់មនុស្សសត្វទាំងអស់វាមានសេចក្តីសុខខ្លះសេចក្តីទុក្ខខ្លះ
ហើយបើយើងពិនិត្យឲ្យមែនទែនទៅគឺសេចក្តីទុក្ខនឹងច្រើនជាងសេចក្តីសុខហេតុអីបានថាសេចក្តីទុក្ខនឹងច្រើនជាងគ្រាន់តែយើងបដិសន្ធិមកចាប់កំណើតមកនឹងព្រះពុទ្ធព្រះអង្គសម្ដែងថាជាតិទុក្ខគឺមានសេចក្តីទុក្ខហុំព័ទ្ធនៅជាតិកំណើតរបស់យើងនឹងទៅហើយហើយពេលដែលយើងកើតមករស់នៅជាមួយម្ដាយឪពុកហើយនឹងវាមានសេចក្តីទុក្ខមួយទៀតកើតឡើងគឺជរាទុក្ខការក្រំគ្រាការចាស់ទរុនទរីចឹងទៅយើងមិនចង់បានទេជរាអត់ចង់បានទេចាស់ប៉ុន្តែវាមិនបានដូចបំណងរូបសម្បុររបស់យើងក៏ស្រអាប់កម្លាំងរបស់យើងក៏ខ្សោយស្បែករបស់យើងក៏ជ្រីវជ្រួញវាអត់ពេញចិត្តនឹងអត់ពេញបំណងរបស់យើងយើងក៏កើតទុក្ខនឹងហៅថាជរាទុក្ខមានជរាហើយអត់គ្រប់គ្រាន់ទេថែមជាធិទុក្ខការឈឺអ្នកណាចង់ឈឺញោមមានដែលអុចធូបបន់នៅខ្លួនឯងឈឺទេញាតិញោមនឹងអូលោកតាយលោកយាយហើយទេវតាឲ្យខ្ញុំឈឺមកឥឡូវខ្ញុំឈឺតែមួយមិនគ្រប់គ្រាន់ទេសុំ10ជំងឺទៀតមកដែលបន់ទេញោមអត់ទេហើយបន់អីគេញោមមកបន់អីគេណាឲ្យបានសេចក្តីសុខឲ្យជាកុំឲ្យឈឺឃើញទេញោមណារឿងជំងឺហ្នឹងអត់មានអ្នកបន់ទេប៉ុន្តែចេះតែកើតមានយើងធ្វើម៉េចញោមអត់ចង់បានទេវាចេះតែកើតមានលុយកាក់មាសប្រាក់លៀបយុសសការៈចង់បានអូយចង់បានគ្រប់គ្នាតែវាអត់បានដូចចិត្តសោះជំងឺបញ្ហារឿងរ៉ាវក្នុងជីវិតក្នុងគ្រួសារនេះមិនចង់បានសោះវាចេះតែកើតមាននឹងហើយញោមអ្វីដែលកើតឡើងមិនសមតាមបំណងរបស់យើងនឹងឯងវាជាទុក្ខវាធ្វើឲ្យយើងពិបាកវាធ្វើឲ្យយើងអត់ទ្រាំពុំបានហើយដែលឲ្យធូបបានឲ្យស្លាប់ទេអត់ទេញោមណាញោមណាអត់ចង់ឲ្យស្លាប់ទេចង់ឲ្យអាយុវែងឃើញណាញោមណានឹងអញ្ចឹងសេចក្តីស្លាប់មកដល់វាជាទុក្ខមួយទៀតហើយមិនទុកត្រឹមតែអ្នកស្លាប់នឹងទេបងប្អូនកូនចៅប្តីប្រពន្ធមាតាបិតាយាយតាក៏រួមលំបាកចិត្តរួមកើតទុកជាមួយនឹងញាតិមិត្តដែលស្លាប់ទៅនឹងដែរមិនមែនស្លាប់ទៅនឹងវាអស់រឿងឯណាវាពិបាកដល់អ្នកដែលនៅរស់ឯណាពិបាករៀបចំកម្មវិធីពិបាកធ្វើចិត្តពិបាកអោបរំចិត្តនៅគិតអាឡោះអាឡ័យសណោះសណោកអ្នកដែលស្លាប់ទៅញោមមិនចឹងណាញោមណាកូនឈឺពិបាកតែកូនឯក៏ញោមពិបាកដែរឪពុកម្ដាយពិបាកដែរមិនចឹងណាហ្នឹងកូនពិបាកកូនក្រកើតទុកតែកូនឬក៏ឪពុកម្ដាយនឹងកើតទុកជាមួយកូនដែរណែកើតទុកជាមួយកូនដែរអើកូនបានសុខថាអសប្បាយកូនកើតទុកនេះវារួមសេចក្តីទុកជាមួយនឹងកូនចុះឥឡូវដូចញោមឧបាសកឧបាសិកាដែលមានកូនស្លាប់នេះសប្បាយចុះទេញោមសប្បាយទេថាអត់សប្បាយទេមិនចង់ឲ្យកូនស្លាប់ទេ
កូនកើតមកពីខ្លួនឯងតើមានបុគ្គលណាមួយប្រាថ្នាឲ្យកូនរបស់ខ្លួនហ្នឹងដល់នៅសេចក្តីអន្តរាយដល់នៅការបាត់បង់ជីវិតហ្នឹងគឺពុំមែនប៉ុន្តែរឿងនេះជារឿងធម្មជាតិយើងខត់មិនបានយល់ខត់មិនបានទេសេចក្តីស្លាប់នេះអ្នកខ្លះគ្រាន់តែដេកលក់ស្លាប់ក៏មានយល់អ្នកខ្លះទៀតបើថាស្លាប់អញ្ចឹងវាក្រន់ដេកលក់ឲ្យវាស្លាប់ណាយល់ខ្លះមុននឹងស្លាប់ទៅហ្នឹងគឺពិបាកវេទនាណាយល់បាក់មើលត្រាំត្រែងឈឺរាប់សិបឆ្នាំឃើញណាយល់ណារាប់សិបឆ្នាំនៅពិបាកនឹងដើតដកដើតដកមកតែស្លាប់ទៅគឺលំបាកណាវេទនាណាហើយនៅណាចង់បានអញ្ចឹងរហូតដល់ញោមខ្លះគាត់ឃើញអញ្ចឹងគាត់ភ័យខ្លួនណាឃើញពិបាកវេទនាភ្នែកអញ្ចឹងទៀតភ័យខ្លួនណាធ្វើបន់បាយមកវែកសណ្ដែកមកគូបើខ្ញុំស្លាប់ទៅឲ្យស្លាប់ដោយស្រួលទៅណាអញ្ចឹងពិបាកហើយចង់ស្លាប់ស្រួលណាញោមចង់ណាអាត្មាមិនចង់ទេណាញោមណាពោលសេចក្តីស្លាប់នេះវាអត់ស្រួលទេបើស្លាប់ស្រួលគេសុំស្លាប់គ្រប់គ្នាណាញោមណាណាកុំចង់អីណានឹងស្លាប់វាមិនស្រួលទេហ្នឹងណាហ្នឹងតាមបុណ្យតាមវាសនារបស់យើងណាញោមណារឿងដែលយើងស្លាប់ទៅហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចជារឿងផលបុណ្យរបស់យើងខំតែធ្វើល្អទៅអញ្ចឹងក្នុងសន្តានចិត្តរបស់ញោមប្រុសញោមស្រីដែលជាម្ចាស់ដើមបុណ្យក្នុងនាមជាឪពុកម្ដាយកាលបើកូនស្លាប់ទៅហើយមិនពង្អើយកន្តើយទេយកចិត្តទុកដាក់ហៅកូនប្អូនប្អូនកូនប្រសាកូនបង្កើតមកជុំគ្នាមកចាត់ចែងកម្មវិធីបុណ្យដើម្បីឧទ្ទិសកុសលជូនទៅដល់កូនវុនសដែលជាទីស្រឡាញ់របស់គាត់ប្រាថ្នាឲ្យកូនបានទទួលនៅបុណ្យហ្នឹងរួចចាក់ទុកហើយរឿងដែលបុណ្យហ្នឹងវាបានដល់មិនបានដល់ញោមត្រូវជ្រាបដោយខ្លួនឯងគឺទី1ញោមត្រូវធ្វើខ្លួនឯងឲ្យបរិសុទ្ធណាញោមណាញោមម្ចាស់ទៀនធ្វើខ្លួនឯងឲ្យបរិសុទ្ធដើម្បីឲ្យខ្លួនបរិសុទ្ធទៅបានញោមត្រូវរក្សាសីលញោមត្រូវចម្រើនមេត្តាភាវនាហើយការរក្សាសិលចម្រើនមេត្តាភាវនានឹងញោមបានធ្វើហើយអំបីមិញណានៅតែញោមរក្សាឲ្យវានឹងណូកុំតន់ឲ្យវាធ្លាយណាណាកុំតន់ឲ្យសិលនឹងធ្លាយកុំតន់ឲ្យសិលនឹងធ្លុះរក្សាឲ្យនឹងណូរក្សាចិត្តនឹងឲ្យស្អាតកុំតន់ខឹងកុំតន់ឆាវឆាវកុំតន់មូម៉ៅកុំតន់ត្អូញត្អែរក្សាសិលនឹងឲ្យល្អឲ្យបរិសុទ្ធក្នុងខ្លួនអូបរសុទ្ធិញោមមានខ្លួនឯងបរិសុទ្ធហើយត្រូវញ៉ាំងអ្នកដតីនឹងឲ្យបរិសុទ្ធតាមញោមដែរបើញោមឧទ្ទិសកុសលប្រាថ្នាឲ្យញាតិដែលស្លាប់ទៅនឹងបានរួចចាកទុកញោមត្រូវផ្សព្វផ្សាយបុណ្យកុសលដែលញោមបានធ្វើនឹងថាបុណ្យកុសលទាំងឡាយដែលខ្ញុំបានធ្វើនេះចូលកើតមានដល់ញាតិទាំងឡាយដល់កូនរបស់ខ្ញុំឬក៏ដល់ញាតិរបស់ខ្ញុំសូមញាតិរបស់ខ្ញុំបានទទួលនៅផលបុណ្យនេះបានរួចចាក់ទុកចោះប៉ណ្ណឹងញោមនឹងឈ្មោះថាញោមបានផ្សព្វផ្សាយមេត្តាញាំងអ្នកដតីឲ្យត្រេកអរជាមួយបុណ្យកុសលញាំងអ្នកដតីឲ្យសប្បាយរីករាយ
ញ៉ាំងអ្នកដតីឲ្យបានសេចក្តីសុខបរិសុទ្ធដោយសារតែកម្លាំងសិលកម្លាំងបញ្ញាស្មារតីមេត្តាភាវនារបស់ញោមនឹងអញ្ចឹងណាញោមណាហ្នឹងដូចមានរឿងមួយញោមកាលពីយូរលងណាស់មកហើយមានប្រែតមួយហ្នឹងញោមរាប់ម៉ឺនឆ្នាំមកហើយរាប់លានឆ្នាំមកហើយបរោះហ្នឹងកាលដែលរស់នៅមិនដែលធ្វើល្អយទេញោមមាននៅសេចក្តីលោភលន់នឹងច្រើនมันបានចម្រើនមេត្តាភាវនាมันបានចិញ្ចឹមម្ដាយឪពុកมันបានចិញ្ចឹមមើលថែប្តីប្រពន្ធបងប្អូនអីខ្លួនឯងទេអត់យកចិត្តទុកដាក់មើលថែរក្សាញាតិមិត្តអីទេញោមក៏តែពីបានមកសប្បាយតែខ្លួនឯងរកបានមកត្រេកអរតែជាមួយខ្លួនឯងធ្វើម៉េចឲ្យតែខ្លួនឯងនឹងសប្បាយចិត្តហើយទោះតែពេលកន់អស់ជីវិតទៅបានទៅកើតជាប្រែតញោមដល់ពេលដែលគាត់ធ្លាក់ខ្លួនទៅជាប្រែតនោះគាត់ដឹងខ្លួនគាត់ថាអោណោះអញខុសអស់មកដល់កំណើតជាប្រែតនេះចំជាលហេមលហាមរកអីស៊ីគ្មានទេចំជាលំបាកក្រៃពេកកាលដែលនៅជាមនុស្សអាត្មាអញមិនជឿបុណ្យមិនជឿបាបអាត្មាអញមានទ្រព្យសម្បត្តិច្រើនមិនមើលថែមិនចិញ្ចឹមឪពុកម្ដាយមិនចិញ្ចឹមគ្រួសារមិនចិញ្ចឹមបងប្អូនមិនឲ្យទានមិនរក្សាសិលដល់ពេលដែលអាត្មាអញស្លាប់គ្មានញាតិមិត្តណាមកមើលមកចិត្តមកក្បែរសោះកំសត់ណាស់ពេលដែលស្លាប់ទៅហើយបានមកកើតជាប្រែតនេះរោគអីស៊ីគ្មានទោះបីជាឃើញរបស់ដែលគេដាក់ចោលទៅរើសទៅកាន់មកបរិភោគក៏កាន់មិនបានវាคล้ายទៅជាភ្លើងคล้ายទៅជារបស់ដែលកាន់មិនបានចាប់មិនបានកំសត់ខ្លួនញោមដឹងខ្លួនថាអោអញខុសអស់បើដឹងថាអញ្ចឹងអាត្មាអញនឹងអាត្មាអញធ្វើបុណ្យណាអាត្មាអញចិញ្ចឹមក្រុមគ្រួសារមេដាបៃតាអាត្មាអញមិនធ្វើប្រហែសទេប្រែតនឹងដឹងខ្លួនញោមពីមួយឆ្នាំទៅមួយឆ្នាំប្រែតនឹងទន្ទឹងចាំមើលផ្លូវញាតិមិត្តកូនចៅបងប្អូនគេធ្វើបុណ្យឧទ្ទិសមកឲ្យទ្រាំទាំងលំបាកទ្រាំទាំងអត់ឃ្លានញោមគ្មានបងប្អូនគ្មានកូនចៅណាមួយនឹករលឹកធ្វើបុណ្យឧទ្ទិសទៅឲ្យសោះញោមគ្មានទេញោមអត់មានកូនចៅណានឹកឃើញឧទ្ទិសបុណ្យទៅឲ្យគេភ្លេចទេញោមគេភ្លេចហេតុអីបានគេភ្លេចញោមគេគិតថាបុគ្គលហ្នឹងកាលដែលនៅរស់មិនដែលធ្វើល្អអីចំពោះអញផងមានតែថ្មេះតេះឌីលបន្តិចបង្អាក់អាត្មាអញចឹងប្រយោជន៍អីធ្វើបុណ្យឲ្យគាត់ណាគេតែងតែគិតអញ្ចឹងណាញោមគាត់មានកម្មពៀវរៈហ្នឹងប្រែតហ្នឹងពីមួយឆ្នាំទៅមួយឆ្នាំរហូតដល់រាប់លានឆ្នាំញោមបានសេសសល់ផលកម្មហ្នឹងធូរស្រាលបន្តិចមកបានមានវាសនាបានជួបបុរសម្នាក់ឧបាសកម្នាក់ឈ្មោះថាវិទេហឧបាសកនៅលង្កាទ្វីបញោមនៅប្រទេសលង្កាកាលសម័យពីមុនហ្នឹងហើយវិទេហឧបាសកហ្នឹងជាអ្នកស្រែគាត់ថ្ងៃហ្នឹងគាត់ទៅមើលស្រូវមើលស្រូវរបស់គាត់ហ្នឹងគាត់ដេកនៅក្នុងខ្ទមស្រែចាំស្រូវរបស់គាត់ហ្នឹង
តែម្នាក់ឯងហ្នឹងញោមដេកទៅក៏លងលក់ទៅអីទៅលលងលក់ទៅអញ្ចឹងទៅប្រែតជាសម្លាញ់ពីមុនមកណាប្រែតថ្មនិយាយមិញហ្នឹងណាញោមមានឧបនិស្ស័យជាមួយវិទេហឧបាសកហ្នឹងក៏និមិត្តខ្លួនបញ្ចេញសម្លេងឲ្យវិទេហឧបាសកហ្នឹងបានឮថាមនីលសម្លាញ់សម្លាញ់ហើយចូលសម្លាញ់អាណិតដល់គ្នាផងខ្ញុំជាប្រែតអត់អាហាររាប់លានឆ្នាំមកហើយគ្មានបានអីបរិភោគទេសំលៀកបំពាក់ក៏គ្មានអាហារក៏គ្មានអ្វីអ្វីក៏គ្មានរងាណាស់អត់ឃ្លានណាស់ហាវណាស់ស្រេកណាស់សូមសម្លាញ់មេត្តាដាក់ទានឲ្យខ្ញុំផងពេលហ្នឹងវិទេហឧបាសកភ្ញាក់ដឹងខ្លួនមកញោមក៏បានឃើញប្រែតហ្នឹងក៏សួរថាមនីលអ្នកតើអ្នកជាអ្វីថាណែសម្លាញ់ខ្ញុំគឺជាប្រែតតើអ្នកត្រូវជាអីនឹងយើងថាខ្ញុំត្រូវជាមិត្តភក្តិរបស់អ្នកកាលពីរាប់លានឆ្នាំមុនឯណោះខ្ញុំមិនបានជឿបុណ្យជឿបាបបានជាខ្ញុំកើតមកជាប្រែតតែសម្លាញ់ឯងវិញជាអ្នកជ្រះថ្លាធ្វើបុណ្យឲ្យទានចិញ្ចឹមម្ដាយឪពុកសម្លាញ់ឯងមានភពវាសនាជាងខ្ញុំឥឡូវនេះសូមសម្លាញ់មេត្តាដាក់ទានឲ្យខ្ញុំផងខ្ញុំឃ្លានណាស់ខ្ញុំស្រេកណាស់វិទេហឧបាសកហ្នឹងក៏ហុចបាយឲ្យញោមថាណែសម្លាញ់ប្រែតខ្ញុំអាណិតអ្នកណាស់ខ្ញុំគ្មានអីឲ្យអ្នកទេមានតែបាយមួយកញ្ចប់នេះឥឡូវអ្នកយកបរិភោគចុះប្រែតហ្នឹងក៏ប្រាប់ថាណែសម្លាញ់ហើយបើសម្លាញ់ចង់ឲ្យខ្ញុំបានបរិភោគចូលសម្លាញ់ទៅប្រកេនផតដល់ព្រះភិក្ខុសង្ឃហើយឧទ្ទិសបុណ្យហ្នឹងឲ្យខ្ញុំទៅខ្ញុំនឹងបានបរិភោគហើយបើសម្លាញ់ឲ្យយ៉ាងនេះมันបានដល់ខ្ញុំទេខ្ញុំចាប់កាន់มันបានទេវិទេហឧបាសកញោមក៏ត្រឡប់ទៅផ្ទះវិញស្អែកឡើងនិមន្តព្រះសង្ឃមកទទួលផតហើយឧទ្ទិសទានណាញោមណាប្រកេនហើយឧទ្ទិសថាទាននេះចូលមានដល់សម្លាញ់របស់ខ្ញុំចូលសម្រាប់សម្លាញ់របស់ខ្ញុំបានទទួលនៅចំណែកនៃទាននេះបានសេចក្តីសុខចោះប៉ុណ្ណឹងញោមចេះថាញោមចេះថាប៉ុណ្ណឹងញោមកណ្ណថាប៉ុណ្ណឹងប្រែតនឹងនៅក្បែរនឹងទទួលអនុមោទនាសាធុត្រេកអរជាមួយនឹងទានដែលសម្លាញ់នឹងឧទ្ទិសទៅឲ្យកើតជាអាហារទិព្វញោមអស្ចារ្យណាស់បាយមួយចានសោះញោមខ្លាយទៅជាអាហារទិព្វឲ្យប្រែតនឹងបរិភោគអត់អស់អាចារ្យណាញោមណាគាត់ហូបទៅប្រែតនឹងបានទទួលនៅចំណែកនៃទៀននឹងដុសសាច់ដុសឈាមញោមពីដើមឡើយសល់តែឆ្អឹងហើយស្បែកទេតទៅពេលអញ្ចឹងដុសសាច់ដុសឈាមស្អាតឲ្យទៅលុកលុកសឆ្កួសញោមហើយតលល្ងាចឡើងមកទៀតញោមថាសំឡាញ់ហើយគ្នាអរគុណណាស់ដោយអំណាចនៃកម្លាំងអាហារដែលអ្នកបានប្រគេនដល់ព្រះភិក្ខុសង្ឃឲ្យទិសឲ្យខ្ញុំនេះឥឡូវខ្ញុំបានទទួលហើយខ្ញុំដោះសាច់ដោះឈាមមានកម្លាំងហើយឥឡូវខ្ញុំសុំសំលៀកបំពាក់អ្នកមកក្ផ្លែមកខ្ញុំរងាណាស់គ្មានអីស្លៀកពាក់ទេអញ្ចឹងវិទេហឧបាសកថាមកអីទេសំឡាញ់ខ្ញុំមានសម្ពុតកម្ពុល3ប្រដាប់ដែរអ្នកឯងចូលយកមួយប្រដាប់ចុះថាណែសំឡាញ់អ្នកឯងអាចហុចឲ្យអញ្ចឹងអត់បានទេទាល់តែអ្នកឯងធ្វើទានជាមួយព្រះភិក្ខុសង្ឃឧទ្ទិសឲ្យខ្ញុំដូចថ្ងៃមុនទៅបាន
វិតេហោបាសកញោមជ្រះថ្លាញោមឃើញផ្ដល់ក្នុងភ្នែកជ្រះថ្លាក៏យកសម្ពុតហ្នឹងមកប្រគេនលោកនេះដោយសម្ពុតសាដកញោមអញ្ចឹងណាញោមសម្ពុតអញ្ចឹងប្រគេនលោកប្រគេនហើយឧទ្ទិសទានញោមទាននេះចូលមានដល់ញាតទាំងឡាយសូមញាតទាំងឡាយបានសេចក្តីសុខបានទទួលនៅទាននេះចុះប៉ុណ្ណឹងញោមវិតេហៈនៅប្រែតវិតេហៈឧទ្ទិសទៅប្រែតនឹងទទួលសាធុអនុមោទនាភ្លាមមានសម្លៀកបំពាក់ដ៏ជាទិព្វញោមស្រោបទៅដោយអភរណៈរួចជាតិកំណើតពីប្រែតទៅកើតជាទេវតាឃើញណាញោមណាអស្ចារ្យណាញោមណាសម្លៀកបំពាក់មួយកំភ្លែបាយមួយចានសោះញោមមានអានុភាពអាចឲ្យពពុញាតរបស់យើងដែលកើតជាប្រែតហ្នឹងរួចចាកកំណើតជាប្រែតបានអស្ចារ្យណាអញ្ចឹងញាតញោមគូលះបងបានទេប៉ុណ្ណឹងញោមលះបានណាញោមណាມັນអស់ប្រមាណទេបាយមួយចានហ្នឹងឆ្លៀតធ្វើទៅណាញោមតែបើធ្វើឲ្យអត់ទៅទឹះអត់បានទេណាទៅលោទឹះផងណឹងអញ្ចឹងអញ្ចឹងតេខេណានុបទានដែលញោមធ្វើហ្នឹងអង្គទី1គឺញាតញោមត្រូវស្វែងរកបដិគិហកៈអ្នកមានសិលសិលចាប់ពីសិល5ឡើងណាញោមណារហូតដល់ព្រះអរិយបុគ្គលឲ្យតែជាអ្នកមានសិលញោមអាចជួនអីវ៉ៃអវ៉ាន់ឬក៏ជួនបាយទឹកដល់ញោមញោមទៅរក្សាសិលនឹងហើយណាភ្លាមហ្នឹងណាញោមពេលគាត់ហូបបាយនេះជួនហើយឧទ្ទិសតាំងចិត្តឧទ្ទិសកូនចៅណាតាទៀននេះចូលមានដល់ញាតទាំងឡាយសូមញាតទាំងឡាយរបស់ខ្ញុំឬក៏បងប្អូនញាតមិត្តរបស់ខ្ញុំបានរួចចាក់ទុកចោះបានសេចក្តីសុខចោះប៉ុណ្ណឹងណាញោមក៏បានដែរញោមលោកទេសនាចប់ឡើងຕົកផ្លេតជួនអាហារទៅជួនអាហារដល់គាត់ឲ្យឧទ្ទិសទៅតាំងចិត្តឧទ្ទិសទៅបានណាញោមណាអត់ចាំស្អែកទេថ្ងៃហ្នឹងធ្វើបានព្រោះគាត់រក្សាសិលឲ្យថ្មីថ្មីណាញោមណាហ្នឹងអាចធ្វើបានអញ្ចឹងកុំភ្លេចឧទ្ទិសណាទី2ហ្នឹងគឺញោមត្រូវឧទ្ទិសឧទ្ទិសដោយផ្ទាល់មាត់ប្រគេនដោយផ្ទាល់ដៃឧទ្ទិសដោយផ្ទាល់មាត់ហើយទី3ពពុញាតត្រេកអរអនុមោទនីហ្នឹងបានបន់ហ្នឹងហើយអញ្ចឹងញាតញោមជ្រាបទៅណាឲ្យធូបអីភ្លាមហ្នឹងកុំតាន់បន់អីណាញោមណាញោមកុំតាន់បន់សុំនេះសុំនោះអីឧទ្ទិសបន់ឲ្យគេផងទៅបានណាចែកបន់ឲ្យទេវតាចែកបន់ឲ្យនេះហើយញោមស្ដាប់ធម៌ហ្នឹងប្រាថ្នាអីញោមស្ដាប់ធម៌ប្រាថ្នាអីឲ្យកើតបញ្ញាហើយឲ្យកើតពេលណាពេលឥឡូវហ្នឹងហ៎ចាំឡោចាំបានប្រមាណហើយណាស់ចាំបានប្រមាណហើយញោមខ្លះគាត់ប្រាថ្នាខ្ញុំកណាបានស្ដាប់ធម៌ច្រើនណាសូមប្រាថ្នាឲ្យកើតជាតិណាណាមានបញ្ញាច្រើនអាត្មាសູ້គាត់ចុះញោមពេលហ្នឹងអត់ចង់បានបញ្ញាទេហីចង់តែជាតិក្រោយហ្មងណាញោមត្រូវចង់បានជាតិហ្នឹងណាអាជាតិក្រោយមិនចង់ក៏បានដែរឲ្យតែញោមចង់បានជាតិហ្នឹងសិនដល់តានញោមណាស្ដាប់ធោពេលហ្នឹងស្ដាប់ឲ្យចាំឲ្យយល់ពេលហ្នឹងបញ្ញាកើតពេលហ្នឹងញោមតោះឡបញ្ញាកើតពេលហ្នឹងជាតិក្រោយដឹងតែបានឯងហ៎ព្រោះញោមមានពូជនៃបញ្ញាពេលនេះហើយបើពេលនេះញោមខាងហ្នឹងមកអង្គុយស្ដាប់អត់ព្រមធ្វើចិត្តឲ្យចងចាំឲ្យជាក់ច្បាស់ក្នុងធោទេជាតិក្រោយក៏អត់បានដែរបានតែត្រឹមស្ដាប់ហើយភ្លេចស្ដាប់ហើយភ្លេចឃើញណាញោមណាព្រោះបញ្ញាមនុស្សយើងវាមាន3ថ្នាក់មួយបញ្ញាគោះទឹកញោមយកឈើឬក៏យកចង្អុលដៃគោះទឹកក្នុងតពាំងក្នុងពាងរបស់ញោមមើលញោមសាកគោះមើលគ
ូសខ្វាច់មកវាមានឃើញស្នាមគំនូសហ្នឹងឯងមានទេអត់ទេអញ្ចឹងអ្នកខ្លះស្ដាប់ហើយភ្លេចភ្លាមបានស្ដាប់ហើយភ្លេចហ្មងដូចញោមគូសទឹកអញ្ចឹងបញ្ញាទី2បញ្ញាគូសដីគូសមកខ្វោបនៅដីហ្នឹងមានស្នាមគំនូសហ៎ញោមមានទេមានតែមានយូរឯងអត់យូរឯងត្រូវខ្យល់ត្រូវភ្លៀងមកហូរដីមកលុបចិត្តស្មើវិញអ្នកខ្លះស្ដាប់ទៅចាំដែរបាន2-3ថ្ងៃអត់រំលឹកឡើងវិញភ្លេចអស់លីងឃើញណាញោមណាញោមផ្លប់ចឹងឯងហ្នឹងហើយមួយណាជាមើញោមចូលបញ្ញាមួយណាបញ្ញាទី3បញ្ញាគូសថ្មថ្មញោមយកដែកឬកំបិតគូសខ្វោកមានស្នាមឯងជាប់នៅលើថ្មយូរឯងញោមມັນងាយរលុបទេញោមអត់ងាយរលុបទេរហូតដល់ថ្មនឹងបែកខ្ទេចខ្ទីទៅរលុបស្នាមគំនូសដែលញោមគូសនៅលើថ្មឃើញណាញោមណាដូចជាចម្លាក់បុរាណអីມັນងាយណាទល់តែថ្មនឹងបែកខ្ចាត់ខ្ចាយអស់ទើបលែងឃើញស្នាមគំនូសហ្នឹងអ្នកខ្លះមានបញ្ញាក្រាស់គ្រាន់តែស្ដាប់ហើយចាំចាំមួយជីវិតណាញោមណាប៉ុន្តែមនុស្សយើងវាមិនចឹងអីញោមបើថាស្ដាប់ធោវាចេះតែភ្លេចណាញោមណាគេនិយាយល្អដាក់ចាំបានយូរទេចឹងមែនណាញោមគេនិយាយល្អដាក់ចាំបានយូរទេឪពុកម្ដាយអប់រំអីចាំបានយូរទេតែបើគេជេរវិញចាំយូរអើយយូរណាញោមចឹងមែនទេគេជេរតែមួយម៉ាត់ដកនៅក្នុងខួរក្បាលនេះមួយជីវិតងាយហ៊ានជេរអញក្មេងជាងអញហ៊ានជេរអញឃើញណាញោមចាំមកជីវិតមិនងាយរលុបទេណាញោមចឹងហើយបានមនុស្សយើងចេះតែភ្លេចគ្នាចេះតែភ្លេចគ្នាព្រោះវាដកជាប់តែអារឿងកប៉ិចកប៉ុកតិចតួចអាក្រក់បន្តិចបន្តួចហ្នឹងអត់ចេះយកអាសេចក្តីល្អរបស់គ្នាដែលធ្វើពីមុនមកមកទុកដាក់ក្នុងចិត្តឲ្យបានយូរទេយោតែរឿងតិចតួចមកដកជាប់ក្នុងចិត្តចឹងហើយចេះតែខឹងគ្នាចេះតែមូមកដាក់គ្នាហើយល្អទេចឹងញោមឃើញទេអត់ល្អទេចឹងត្រូវចងចាំសេចក្តីល្អឲ្យច្រើនណាញោមណាណាញោមនឹងចងចាំសេចក្តីល្អឲ្យច្រើនតើវាធ្វើឲ្យជីវិតរបស់យើងនឹងវាចម្រើនហើយកុំសម្លឹងមើលគេនឹងតែសម្បកក្រៅឃើញគេញញឹមឃើញគេតបតែងខ្លួនអីហ្នឹងនឹកឃើញតែគេមានសុភមង្គលមកម៉ាអាយអញវិញពិបាកអើយពិបាកកុំអញ្ចឹងណាញោមមនុស្សវាមានទុកដូចគ្នាទេអ្នកខ្លះគ្រាន់តែបិទបាំងតើថតដាក់កាមេរ៉ាញញឹមឲ្យក្បួចញញឹមខ្ជិបល្មមតែចេញពីមុខកាមេរ៉ាហើយមុខឲ្យស្អុយឃើញណាញោមមុខឲ្យជួហួយណាញោមវាមានរឿងក្នុងចិត្តរបស់គេណានៅមុខទូរស័ព្ទ selfie អីមើលទៅអូឲ្យភ្លឹងភ្លឹងញញឹមឲ្យក្បួចឃើញណាញោមតែចេញមកມັນប្រកាសថាញញឹមរហូតឯណាអញ្ចឹងមែនទេតើអ្នកញោមដើរ selfie ទេអត់ទេមានក្មេងក្មេងហ្នឹងមានរឿងមួយញោមហៅថារឿងគិញគុរស់នៅក្នុងវត្តដែលស្ដាប់ឯងញោមរឿងហ្នឹងដែលដែរអត់ដែលមានសត្វគិញគុមួយរស់នៅក្រោមពីងទឹកលោកក្នុងវត្តញោមហើយគិញគុហ្នឹងជាប្រក្តីវាតែងតែដើរចឹកចំណីស៊ីច
ឹកសัตว์ល្អិតខ្លះរុយខ្លះគិញគក់វាតែងទៅរស់ស៊ីពេលយប់មិនអញ្ចឹងណាញោមថ្ងៃឡើងវាដេកណាយប់ឡើងវារស់ស៊ីចឹកចលែនផងចឹកអីផងហើយស្អាប់តែថ្ងៃមួយគិញគក់នោះមិនដឹងយ៉ាងម៉េចនឹកក្នុងចិត្តអបសុកដល់ពេលថ្ងៃពេលវាដេកនោះអញដេកលក់សោះវិញថ្ងៃហ្នឹងកើតរឿងអីគិញគក់ចេះដេកអត់លក់ដែរតើអបសុកពេលគិញគក់នឹងដេកលក់ចេញមកក្រៅពីងហើយចេញមើលទេសភាពម្ដងមើលពេលថ្ងៃមានទេសភាពម៉េចតើគិញគក់នឹងចេញមកមើលទេសភាពពេលថ្ងៃពេលព្រឹកប្រហែលជាម៉ោង10ជាងយប់ម៉ោង10ជាងពុំតែមើលទេសភាពមានលោកមួយអង្គនៅក្នុងកុដិនឹងណាញោមលោកមកវិបិណ្ឌបាតលោកកាន់បាយកាន់សម្លអីសពេញសពងពេញតែយ៉ាងទៅណាញោមគិញគក់នឹងគិតក្នុងចិត្តអញកើតជាគិញគក់នេះចំជាអភពហើយអញចង់កើតជាលោកអញ្ចឹងស្រួលមើលឲ្យទៅដល់ម៉ោងកាន់តែបាតមួយទៅកាន់ទៅដល់ផ្ទះគេគេចាំដាក់បាតស្រាប់ទៅមកយកមកដល់ឆាន់មកអស់ចង់ឲ្យកើតជាលោកដល់ហ៎ពីគូហ្នឹងណាញោមពងគិតចឹងទៅលោកឆាន់ហើយទៅលោកឆាន់ហើយនៅសល់បាយលោកឆាន់មិនអស់ណានៅសល់បាយលោកកលែងលៀងបាតនឹងកលែងចេះទៅឲ្យមន់ស៊ីណាញោមនៅច្រើដែរតัวមន់នៅក្នុងវត្តវិញនាំគ្នាចឹកបញ្ញាញាក់ញោមដឹងឯងមន់ពេលវាស៊ីអីវាមិនចឹកគ្នាវាដេញចឹកគ្នាតណ្ដើមចំណៃនោះតัวមន់នឹងពងស៊ីអញ្ចឹងទៅគិញគក់នឹងគិតទៀតអញមិញថាលោកនឹងវាស្រួលអានោះចាញ់មន់នេះមន់នេះវាស្រួលជាងលោកទៀតចង់កើតជាមន់នឹងម្ដងអញគិញគក់នេះពិបាកណាស់តម្រាំតាបានស៊ីខំប្រឹងបាត់ភ្នែកផងសងំផងតម្រាំតាចាប់សัตว์បានស៊ីមួយមួយងាយទេលោផងអីផងអាមន់នេះស្រួលលោកស៊ីហើយបោះចំណៃមកចាំតាស៊ីស្រាប់អត់មានចាំបាច់ស្ពាយបាទទៅបិណ្ឌដូចលោកឯងហើយស្រួលណាកើតជាមន់ស្រួលពងកើតចង់ខ្លាយជាមន់ខ្ញុំមានឆ្កែនៅក្បែរហ្នឹងមើលហើយវារត់មកពីណាទៅដេញខាំមន់ស៊ីចំណៃហ្នឹងស៊ីឆ្អឹងស៊ីអីហ្នឹងណាញោមពងកឹតកឹតចឹងទៅអីអាយស្មានមន់វាស្រួលហើយចាញ់ឆ្កែនេះឆ្កែនោះវាស្រួលជាងមន់ហ្នឹងទៀតស្រួលហើយវាខ្លាំងទៀតអីអស្ចារ្យណាស់ចឹងចង់កើតឆ្កែម្ដងញោមចង់កើតឆ្កែគិញគក់ហ្នឹងអាតោះឡាអាយតោះឡាក្មេងវត្តមួយនោះឃើញឆ្កែនោះវាចេះតែដេញមន់ពេកញោមដេញមន់ឲ្យប្រសាចមន់ហ្នឹងរត់ហើយផ្អើលហើព្រាតចឹងទៅក្មេងវត្តហ្នឹងកាន់តបងដេញវៃឆ្កែហ្នឹងក្មេងវត្តហ្នឹងដេញវៃឆ្កែហ្នឹងតែកុំឲ្យវាខាំមន់ណាញោមណាគិញគូហ្នឹងគិតទៀតអញស្មានថាឆ្កែហ្នឹងវាខ្លាំងអស់ចាឥឡូវចាញ់ក្មេងនេះបានទៅកើតជាក្មេងហ្នឹងមិនដឹងជាល្អប៉ុណ្ណាទេអញឃើញណាញោមធ្លាប់គិតយ៉ាងហ្នឹងញោមធ្លាប់គិតយ៉ាងហ្នឹងអត់ទេហ្នឹងហ៎ក្មេងហ្នឹងវារុយហ្នឹងចង់ទៅកើតអាគិញគក់ហ្នឹងចង់ទៅកើតជាក្មេងវត្តហ្នឹងអាក្មេងវត្តហ្នឹងវាមានដំបៅជើងញោមកើតបោសជើងធំហ៎ហើយទៅពេលអញ្ចឹងទៅញោមរុយក្បាលខៀវហ្នឹងហៅមកពីណារុយហ្នឹងប៉ុនកូនដៃហៅចុះហៅឡើងហៅចុះហៅឡើង
វាទុំចំអាមុខបោសអាបោសក្មេងហ្នឹងណាញោមទុំហើយវាខំបឺតបោសហ្នឹងមកក្មេងហ្នឹងវាទម្លាក់ទៅបងវាវាបក់មិនចេញវារត់ចេញពីហ្នឹងញោមតែរត់ចេញពីហ្នឹងគិញគូហ្នឹងឃើញអីអាស្មានតែក្មេងហ្នឹងវាអស់ចាចាញ់រុយនេះទៀតណារុយនេះចំជាស្រួលហ្មងវិញបើកើតជារុយហ្នឹងមិនដឹងល្អប៉ុណ្ណាទេពងតែកឹតកឹតអញ្ចឹងទៅរុយហ្នឹងវាស៊ីឆ្អែតញោមក្មេងវាបក់ទៅវាស៊ីឆ្អែតរុយហ្នឹងមិនដឹងហើទៅណាហើមកទុំលើចំមោះគិញគូហ្នឹងមកទុំលើចំមោះគិញគូហ្នឹងគិញគូហ្នឹងបានដាយញោមបានឱកាសវាលិតផ្លាត់លេបក្អឹកតាពីខ្ញូខ្ញូលេបក្អឹកអីអញស្មានតលោកស្មានតមន់ស្មានតឆ្កែស្មានតក្មេងបត់ស្មានតរុយនឹងវាអស់ចាតាមពុតចាញ់អញផងឃើញណាញោមអើលេងចង់ទៅកើតជាអីកើតធំគិញគូនឹងបានណាឃើញណាញោមហ្នឹងជាប់ឯរឿងហ្នឹងរឿងអត់ស្ដាច់ហ្នឹងរឿងខ្លីញោមហ្នឹងហើយចឹងញាតញោមពិចារណាមើលណាគិញគូហ្នឹងចេះតែមើលគេមើលគេហើយយកខ្លួនឯងទៅប្រៀបធៀបអញបើបានប្រហែលយាយហ្នឹងបានណាអញឃើញណាញោមយាយហ្នឹងមើលទៅដូចល្អដល់ហើយឃើញណាញោមណាអញបើបានប្រហែលនាងហ្នឹងបានណាបានប្រហែលតាហ្នឹងបានណាមើលគាត់ចាស់អាយុប៉ុណ្្នឹងហើយផ្លឃើញណាហើយសួរតាចង់បានប៉ុណ្្នឹងឯងតាដែលផ្លហ្នឹងអត់ទេញោមឃើញណាណាហើយកុំចេះតែចង់ឲ្យបានដូចគេដោយពីគូហ្នឹងអត់ល្អទេណាញោមកុំចេះតែប្រៀបធៀបយើងបានប៉ុណ្្នឹងហើយរក្សាតែអ្វីដែលយើងបានហ្នឹងឲ្យវាល្អទៅបានហើយណាញោមណាយើងមានសុខភាពប៉ុណ្្នឹងហើយរក្សាតែសុខភាពយើងឲ្យតែបានទៅយើងមានកម្លាំងឲ្យធ្វើល្អថែមទៀតមិនចាំប្រាថ្នាឲ្យដូចគេទេអាអ្នកដែលយើងប្រាថ្នាហ្នឹងមិនដឹងតែគ្នាពិបាកមិនអញ្ចឹងណាញោមអៃសូមកគិញគូហ្នឹងចង់ឲ្យដូចលោកឲ្យសູ້លោកទៅបិណ្ឌបាតនៅផ្ទះគេស្រួលទេស្រួលទេអត់ស្រួលទេផ្ទះខ្លះគាត់នឹងឃើញលោកមកបាត់ទ្វារក្រឹបឃើញណាញោមហ្នឹងអាផ្ទះខ្លះគាត់មានសទ្ធាគាត់ដាក់បាតទៅកន្លែងខ្លះក៏អត់ទៅមិនងាយទេអៃសູ້លោកចេះខ្មាស់គេទេថាខ្មាស់ប៉ុន្តែបើមិនបិណ្ឌវាអត់ណាញោមអញ្ចឹងទៅបិណ្ឌបាតមិនអញ្ចឹងណាញោមជួងកៅទៅបិណ្ឌបាតឲ្យគេល្អដាក់មកទៀតហើយអញឃើញណាញោមមកទៀតលោកលឺញោមដកអៀនខ្លួនដែរញោមណាញោមហីនិយាយត្រង់មិននិយាយកុហកទេណាហើយគិញគូហ្នឹងវាចេះតែចង់បានដូចលោកដឹងតែលោកហ្នឹងប្របាក់យ៉ាងម៉េចមិនអញ្ចឹងណាញោមអូមកក្រោយមកទៀតចង់ឲ្យបានដូចងន់អីសួរតែមន់ហ្នឹងវាស្រួលទេអត់ស្រួលទេវាបានតែម្ដងមកកាលទេម្ចាស់បាយចំណៃវាស៊ីនោះក្រោយវាហ្នឹងកាយយ៉ាងសឹងសឹកកញ្ចក់ជើងអស់ហើយតម្រំតែបានណាញោមនឹងចឹកចំណៃអីហ្នឹងចំថ្មផងចំគ្រោះផងឃើញណាញោមមិនងាយទេណាមិនអញ្ចឹងណាញោមហើយអ្នកដែលយើងចង់ឲ្យបានដូចគេមិនប្រកាសតែគេស្រួលជាងយើងទេណាគេពិបាកដូចយើងដែរប៉ុន្តែគេពិបាកចំណៃផ្សេងយើងពិបាកចំណៃផ្សេងគេស្រួលបែបផ្សេងយើងស្រួលបែបផ្សេងខុសគ្នាបន្តិចបន្តួចទេណាញោមណាអញ្ចឹងអ្វីដែលសំខាន់គឺអប់រំចិត្តណាញោមអប់រំចិត្តមានជីវិតរបស់យើងតាំងនៅហើយធ្វើល្អទៅធ្វើល្អកុំតូចចិត្តនឹងខ្លួនឯងណាញោមភាពតូចចិត្តភាពភ័យខ្លាចភាពមិននឹងនៅក្នុងផ្លូវចិត្តនេះវានាំឲ្យយើងនឹងកើតនៅសេចក្តីទុក្ខវានាំឲ្យយើងនឹងលំបាក
វានាំឲ្យយើងក្រៀមក្រំហើយដូចមានរឿងមួយទៀតខ្ញុំរឿងនិទានណាមានទេពធីតាមួយនៅឋានសួគ៌ទេពធីតាហ្នឹងចិញ្ចឹមកង្កានញោមចិញ្ចឹមកង្កានហើយទោះលើចិញ្ចឹមទៅកង្កានហ្នឹងបានពងមកបានសុតមកញោមបានសុតមកវាចាយដនអីញោមវាមានអាភូតតាហេតុអីខ្ជល់ភ្ជួសបក់មកទៅធ្លាក់ពងកង្កានមួយមកក្រោមមកលើផែនដីហើយទោះលើពងកង្កានហ្នឹងធ្លាក់មកញោមវល់ត្រឡប់តុបតុបតុបទៅមកធ្លាក់មកលើសបុកមន់ញោមធ្លាក់មកចូលក្នុងសបុកមន់ហើយមេមន់នោះវាពងហើយវាដើររកចំណីមកវិញវាចម្លែកអីអញរាប់មិញពងអញដូចជាមានតែ5ទេឥឡូវមកពីណាមួយអីនេះប្រហែលជាអញភ្លេចខ្លួនហើយមើលទៅណាញោមអញ្ចឹងក៏ក្រាបមន់ហ្នឹងក្រាបពងខំប្រឹងក្រាបក្រាបក្រាបទៅញោមញោះញោះកូនមកទាំង5អាពងមន់របស់វានឹងញោះទាំង5នៅសល់អាពងរៀងធំមួយនៅកដាលគេនឹងមិនតាន់ញោះមេមន់នឹងបំរុងបដើកូនចេញពីសំបុកទៅរកចំណីក៏នឹកក្នុងចិត្តរាប់កូនមើល1 2 3 4 5បាត់1ទោះលបាត់1នឹកអូមកើតតែអញទៅមើលសំបុកអញវិញអញមានសុទ្ធទោះលប្រមួយឥឡូវបានតែ5ទៅមើលក្នុងសបុកមើលញោមមើលទៅមើលចុះមើលឡើងអីសុតនេះມັນស្អុយយ៉ាងណាមន់ដឹងណាញោមនៅអញ្ចឹងទៅនៅខំប្រឹងក្រាបបញ្ចេញកម្ដៅខ្លួនហ្នឹងមករហូតបានមួយថ្ងៃមកពងកង្កានហ្នឹងក៏ញាស់ទៅញោមញាស់មកទោះលញាស់មកយ៉ាងម៉េចញោមវាមុខមាត់ខុសគេមុខមាត់ខុសគេអាកូនមនទាំង5នឹងគេខ្សឹបគ្នាណែវើយអាបងអាប្អូនណាហើយមើលអានោះកាត់តើណាអេសូណាកាត់តើណាដូចមុខមាត់អត់មានដូចយើងអីតិចសោះមុខអាក្រក់អើយអាក្រក់មាត់វាធំតប៉ែតប៉ែតមើលអត់មានស្អាតដូចយើងមនគេថាឲ្យកូនកង្កានអញ្ចឹងណាញោមណាកង្កាននោះវាមិនតន់ចេះនិយាយអីវាទំតញោះនោះឮក្នុងឮអញ្ចឹងទៅគិតក្នុងចិត្តអញកូនណាគេទេអញវាពិបាកចិត្តវាញោមហើយទៅមេមន់នោះមានមេតាចំពោះកូនណាកូនសម្លាញ់ហើយកុំស្ដាប់ពូបងបងកូននិយាយអីវាចេះតែនិយាយទេកូនអាក្រក់យ៉ាងណាក៏កូនម៉ែដែរមកយើងទៅរកចំណីណាញោមទៅរកចំណីអាកូនមន់វាចេះកាយជាចេះកាយដីញោមតើកូនកង្កានវាមិនចេះកាយអីវាដែលឃើញកង្កានចេះកាយដីហ៎អត់ញោមវាចេះតែតបលតដូណាណាញោមហ្នឹងអាហ្នឹងប្រើតែមាត់អានោះវាចេះកាយដីអាកូនមនវាជំនុំគ្នាទៀតអញថាមែនមែនអាហ្នឹងមិនដឹងចេះកាត់តណាខ្ជិលនោះខ្ជិលសំបីតែកាយដីក៏វាមិនចេះកាយរយចំណៃដែរមើលចាំឲ្យតម៉ែយើងបច្ចុកវាទេហើយអាមួយទៀតថាខ្ញុំគិតចឹងដែរបើសិនខ្ញុំជាវាវិញខ្ញុំសម្លាប់ខ្លួនចោលមកអាមួយទៀតថាអញ្ចឹងណាប្រអាប់គ្នាញោម
ើយកងានោះវាពិបាកចិត្តវាញោមទៅលេងអីជាមួយគេក៏គេមិនលេងជាមួយបន្លែងជាមួយអាកូនមនផ្សេងផ្សេងក៏គេអត់បន្លែងជាមួយគេរើសអើងញោមហើយទៅពេលដើរមកដល់ផឹកទឹកមេមននាំកូនហ្នឹងទៅផឹកទឹកអាកូនមនផ្សេងផ្សេងគេឆ្លោះមុខគេនឹងទឹកណាញោមគេឃើញរៀងគេវាសង្ហាគេកជ្រេងគេកជ្រៀវអីគេល្ងាវគេកតតអីហ្នឹងទៅហើយចាស់កងានកតតមិនវិញញោមណាញោមអត់ចេះកតតអត់ចេះរងាវហ្នឹងហ่ะនៅងោកងាងោកងាហ្នឹងញោមហើយទៅឆ្លោះមើលមុខខ្លួនឯងក្នុងទឹកវាខុសគេវាខុសគេហើយមេតក៏ធំជាងគេកក៏វែងជាងគេណាគេណាតូចចិត្តកាន់តែខ្លាំងញោមហើយកងានហ្នឹងក៏ចេះតែសម្លឹងមើលក្នុងទឹកឃើញកងានផ្សេងផ្សេងទៀតមានរូបរាងដូចវាដែរហើយវាតែងតែគិតថាមិនដឹងជាពេលណាខ្ញុំអាចហែលទឹកអញ្ចឹងបានទេណាញោមហើយទោះវាចេះតែគិតអញ្ចឹងទៅវានិយាយលឺលាន់មាត់និយាយលឺអាកូនមនផ្សេងផ្សេងថាវាមានខ្មោចអីទេហើយកើតមកជាកូនមនមិនដែលកូនមនណាចេះហែលទឹកទេតាំងពីដូនពីតាមកនោះកូនមននៅតែកូនមនអញ្ចឹងណាញោមញោមស្ដាប់តោះញោមហ្នឹងហើយកងាននឹងក៏ពិបាកចិត្តញោមតរថ្ងៃមួយញោមវាដើរវាភ័យវានេះវាពិបាកចិត្តវាខ្លាំងពេកវាដើរអញ្ចឹងទៅវាភ្លេចខ្លួនរបស់វាដើរទៅចុះក្នុងទឹកដើរទៅចុះក្នុងទឹកខ្លួនវាមិនលិចទឹកវាទៅជាអណ្ដែតទឹកវាឆ្ងល់វាហ៊ីមិនក៏ខ្លួនអញស្រាលអាចអណ្ដែតទឹកអញ្ចឹងណោះហើយវាខំប្រឹងហែលទៅមុខទៅបានវាដឹងថាអូអញមិនមែនជាកូនមនទេអញជាកងានអញ្ចឹងបើគេដេញចេញពីចំណោមជនគេក៏ចេញណាណាញោមចប់ហើយរឿងហ្នឹងហ្នឹងអញ្ចឹងអាត្មាចង់បញ្ជាក់ថាមុននឹងយើងធ្វើអីមួយក៏ដោយគឺយើងត្រូវមានគោលការណ៍ខ្លួនឯងឲ្យច្បាស់ណាញោមណាកុំក្រាន់តែពាក្យគេថាបន្តិចបន្តួចពិបាកយើងចង់ធ្វើហើយមិនហ៊ានធ្វើឬពាក្យគេថាអញ្ចឹងទៅរួញសធាវិញអានឹងអត់ល្អទេណាញោមណាញោមណាកុំក្រាន់តែគេថាយើងភ័យធ្វើបន់ឲ្យធ្វើមិនទេយាយណាញោមដោយកងានឹងអញ្ចឹងណាកើតមកជាកូនមនដែលមនណាចេះហែលទឹកទេវៃណាណាកងានឹងវាពិបាកចិត្តបើនៅចាំតែដូចពាក្យមននឹងនិយាយវាមិនចុះទឹកមិនបានដឹងថាវាចេះហែលទឹកញោមមិនអញ្ចឹងណាញោមទលសាសិនណាញោមណាញោមអញ្ចឹងត្រូវធ្វើល្អមិនចាំដោយពាក្យតែគេថាយើងលែងធ្វើបន់អីនោះទេអញ្ចឹងខំប្រឹងទាំងអស់គ្នាណាញោមណាដើម្បីបានជាបន់ជាកុសលចម្រើនប្រាជ្ញាស្មារតីខ្លួនឯងសូមអនុមោទនីអញ្ចឹងពរទេសនាជាប់ត្រឹមរឿងកងានប៉ុណ្ណឹងណាញោមអញ្ចឹងខុសខាតអីយ៉ាងណាសូមខន្តីអភ័យទោសអំពីសំណាក់ញាតិញោមហើយសូមលើកនៅបុណ្យកុសលដែលកើតឡើងពីធម្មទាននេះបូទិសជូនទៅដល់លោកវិនសនិងបុព្វការីជនទាំងអស់សូមត្រេកអរអនុមោទនីនៅបុណ្យនេះសូមឲ្យបានរួចចាក់ទុកបានទៅកាន់សុគតិភពដោយអានុភាពនៃបុណ្យនេះមួយចំណាយទៀតសូមផ្សព្វផ្សាយថ្វាយបុណ្យកុសលដល់ពពុះទេពតាលោកអ្នកដ៏មានឫទ្ធិដែលថិតថែរក្សាក្នុងទីទឹកដីនេះសូមឲ្យបានទទួលនូវបុណ្យកុសលនេះផងហើយសូម
ជួនបុណ្យកុសលដល់ញាតិញោមក្រុមគ្រួសារកូនចៅញាតិញោមទាំងអស់គ្រប់រូបសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនកើនប្រយោជន៍គ្រប់ប្រការសូមឲ្យមានបញ្ញាស្មារតីសូមឲ្យមានលៀបមានសំណាងគ្រប់ពេលគ្រប់វេលាអនុមោទនីអាគ្រូសា